ជំរាបសួរទ្រតេសអ្នកជនជាទីគោរពនិងជាទីមេត្រីហ្វកុំមកកាន់កម្មវិធីហោមេព័ត៌មានម៉ោងទី2បាទសូមស្វាគមន៍ប្រិមិត្តយើងវិលមកជួបគ្នាគូទី2សម្រាប់ថ្ងៃនេះបាទគូទី1បានបញ្ចប់ថ្ងៃនេះខ្ញុំបានបន្តវេនជាមួយនឹងសិលាហើយលោកអ្នកប្រកាសជានឹងបានជ្រាបហើយថ្ងៃនេះដែលសម្លៀកបំពាក់របស់ខ្ញុំតាំងពីអ្នកប្លែកខុសពីធម្មតា បាទថ្ងៃនេះលោកអ្នកបានជ្រាបហើយគឺជាប្រទេសកម្ពុជារបស់យើងទូតទាំងប្រទេសត្រូវប្រារព្ធពិធីខួបពីឆ្នាំនៃការយាងចូលទិវង្គតរបស់ព្រះមហាវីរក្សត្រនៃយើងបានអញ្ចឹងថ្ងៃនេះគឺជាថ្ងៃខួបពីឆ្នាំទៅហើយដែលប្រជាពលរដ្ឋរបស់យើងនឹងគោរពវិញ្ញាណក្ខន្ធរបស់ព្រះអង្គនៅឯកន្លែងជិតវិមានឯករាជ្យតែម្ដង បានអញ្ចឹងប្រជាពលរដ្ឋកម្ពុជារបស់យើងរួមទាំងសមាជិករាជវង្សសារវង្សនិងមន្ត្រីរាជការរាជរដ្ឋាភិបាលបានចាប់ផ្ដើមប្រារព្ធខួបពីឆ្នាំនៃការយាងចូលទិវង្គតរបស់អតីតព្រះមហាវីរក្សត្រព្រះបាទសម្ដេចនរោត្តមសីហនុ ដែលយាងចូលទិវង្គតនៅថ្ងៃទី15ខែតុលាកន្លងទៅអតីតព្រះមហាក្សត្រនៃព្រះបាទសម្ដេចនរោត្តមសីហនុមានប្រជញ្ញមជ្ឈមរណៈថា ព្រះបរមរតនកោដ្ឋបាទព្រះអង្គបានយាងចូលទិវង្គតក្នុងព្រះជន្មកោសព្រះវស្សាដោយព្រះរាជដោយព្រះជរាពាធនៅក្នុងទីក្រុងបេកាំងនៃប្រទេសចិននៅថ្ងៃទី15ខែតុលាឆ្នាំ2012សម្រាប់ការប្រារព្ធខួបពីឆ្នាំការយាងចូលទិវង្គតរបស់អតីតព្រះមហាវីរក្សត្រព្រះបាទសម្ដេចនរោត្តមសីហនុនៅឆ្នាំនេះនឹងមានព្រះរាជវង្សានុវង្សនិងមន្ត្រីរាជការប្រជាពលរដ្ឋទូទាំងប្រទេសបានធ្វើពិធីគោរព ដល់ព្រះវិញ្ញាណក្ខន្ធពីសំណាក់មន្ត្រីទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលក្នុងនោះមានស្ថាបនាដើម្បីរំលឹកនៃការដឹងគុណរបស់ព្រះអង្គដែលបានមានស្នាដៃដ៏ធំធេងសម្រាប់ប្រទេសជាតិរបស់យើងបាទព្រះបរមរូបសំណាច់ព្រះនរោត្តមសីហនុ នៅខាងកើតនៃវិមានឯករាជ្យនាទីក្រុងភ្នំពេញទន្ទឹមនឹងនោះដែរនឹងមានពិធីរាប់បាតនៅមុខព្រះបរមរាជវាំងដើម្បីឧទ្ទិសថ្វាយព្រះរាជកុសលដល់ព្រះវិញ្ញាណក្ខន្ធព្រះករណាព្រះបាទព្រះករណាព្រះបរមរតនកោដ្ឋអតីតព្រះបាទនរោត្តមសីហនុទ្រង់ប្រសូតនៅថ្ងៃទី31ខែតុលាឆ្នាំ1922 ព្រះអង្គបានឡើងគ្រងរាជសម្បត្តិនៅថ្ងៃទី23ខែតុលាឆ្នាំ1906ដែលប្រទេសកម្ពុជានៅក្រោមអាណានិគមបារាំងព្រះអង្គបានដឹកនាំព្រះរាជបូជនកិច្ចទាមទារឯករាជ្យពីបារាំងរហូតបានទទួលឯករាជ្យទាំងស្រុងពីសាធារណរដ្ឋបារាំងនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ព្រះអង្គបានដាក់ រាជថ្វាយព្រះបិតាព្រះសុរាមរិតរបស់ព្រះអង្គនៅថ្ងៃទី2ខែមីនាឆ្នាំ1906ព្រះអង្គត្រូវបានលោកសេនាប្រមុខលន់នល់បានធ្វើរដ្ឋប្រហារទម្លាក់ព្រះអង្គតាំងពីពេលនោះមកលោកព្រះអង្គរស់នៅក្រៅប្រទេសនៅឆ្នាំ1906ស្ដេចយាងចូលស្រុកជាថ្មីម្ដងទៀត ព្រះអង្គទ្រង់បានឡើងគ្រងរាជ្យជាថ្មីលើកទី2នៅថ្ងៃទី24ខែកញ្ញាឆ្នាំ1906ហើយព្រះអង្គទ្រង់បានដាក់រាជវិញនៅថ្ងៃទី7ខែតុលាឆ្នាំ1908ចាប់តាំងពីឆ្នាំ2004សម្ដេចព្រះបរមនាថនរោត្តមសីហមុនីជាព្រះមហាក្សត្រព្រះរាជាណាចក្រកម្ពុជាបន្តពីព្រះមហាវីរក្សត្រព្រះសម្ដេចព្រះបាទសម្ដេចនរោត្តមសីហនុ បាននេះទូទាស់នៃជនក្រាន់តែខ្ញុំចង់លើកឡើងនៅប្រវត្តិខ្លះៗនិងទ្រុសទ្រុសដែលលោកអ្នកបានជ្រាបហើយអំពីប្រវត្តិរបស់ព្រះអង្គបាទសម្រាប់ថ្ងៃនេះគឺមន្ត្រីរាជការគ្រប់ស្ថាប័នក្រសួងមន្ទីរទាំងជាង30នៅក្នុងព្រះរាជាណាចក្រកម្ពុជាបានទៅគោរពវិញ្ញាណក្ខន្ធនៅព្រះបរមរូបនៅខាងកើតព្រះបរមនៅខាងកើតវិមានឯករាជ្យហើយនៅឯមុខព្រះបរមរាជវាំងឯនោះវិញ នឹងមានពិធីរាប់បាតព្រះសង្ឃប្រមាណជា500អង្គដែលរៀបចំដោយសាលាក្រុងភ្នំពេញហើយនៅខាងក្នុងព្រះបរមរាជវាំងឯនោះវិញនឹងធ្វើពិធីព្រះពុទ្ធសាសនាបាទអញ្ចឹងធ្វើពិធីពុទ្ធសាសនានៅក្នុងព្រះបរមរាជវាំងផងហើយនឹងនៅខាងក្រៅគឺ
Some rap song that mean the whole dodge of known pram roy on the throat or rock band the can crown. But to tell the journey here, the shata, a young man, I complete band, jump poor, snam pro horse of Bopra on the band, the means snam pro horse of rap capi cheat, capi me to poom, that two oil to cheer poor rot and all crown loop of Bopra on, then mean car, I bought some rapper taste yet, some rap, Moktol and Pinniku, and not the water of tapi bars and like the children's end, then when tall wind jump some at the part of Bopra on, tank piece of mice and gumbling the jumbo. But to tell the chun, Chitty group, Doisa Tangai, Chitangai, the young trail group within the candle of Bopra Ong, and Chanti, Kyom Pinak, or Doji Pichiporot and Ochneer, Tangai Neku, Kujika, can took Mui, but the bay group within the can, Rum Lukun of Bopra Ong, the Jimin, Snam Proho, some rapper taste yet meet the Pum of Bohim, the Tum Ting. But I couldn't tell the chun, like some by job, a room, and up and nung, how young, a later mull, sight room, young, and be some cum robot young, they want card lung, card be your money, I tam tom at that, some rap, kyum, a poramian pay brick, you two toes, trying to poramian tap tongue by has some cum, poramian crook at your eye jaw, hiding a poramian bottom of same thing, they want card lung room, chimu nung sack on water, but you put on. បាទអញ្ចឹងទេឥឡូវនេះសូមបកគោលតួនាទីបន្តទៅឲ្យខាងសេឡាបាទសូមជឿចាឥឡូវយើងចូលទៅរឿងចាបន្តទៀតគឺជាករណីប៉ូលីសហ្វាក់ 2ញ៉ៃហ្វ្រីនៅមុខក្លឹបត្រូវហ្វាន់ធ្វើក្រូតវេមិនដាល់បែកមុខបែកមាត់បារម្ភម្នាក់អាអង្គថាជានគរបាលពាក់ហ្វាក់ 2ចូលក្លឹបហុកស៊ីស្រវឹងជោគជុំហើយឃើញនារីពីរនាក់បងប្អូនស្រវឹងដេកនៅលើរមោកម៉ូតូដើរទៅកេះគៀវចាចង់នាំនាងទៅដេកនៅផ្ទះហ្វ្រី ចាត្រូវហ្វាន់ទីហ្វុកព្រោះវាបែកមុខបែកមាត់ធ្វើឲ្យមានការភ្ញាក់ផ្អើលការពីវេលាម៉ោង 2:20នាទីរំលងអត្រាឈិនចូលថ្ងៃទី15ខែតុលានៅមុខចារិចក្លឹបចាតាមផ្លូវលេខ 1600 ប៉ែតប្រាំមួយភូមិភ្នំពេញថ្មីសង្កាត់ភ្នំពេញថ្មីប្រភពព័ត៌មានបានដឹងថាមុនពេលដែលកើតហេតុបារម្ភបីអ្នកបានទៅចូល ចាកាពីជាទទួលបន្ទុកនេះរងផ្នែកគណៈនៃម្នាក់ចាស់ស្នាក់នៅផ្ទះលេខ168ប្រាំបីភូមិទំនោរសង្កាត់ភ្នំពេញថ្មីខណ្ឌហ្វែនសោកចាអាកាក់ស្នងការកាពីជាតិអាកាក់ស្នងការនគរបាលជាតិចឹងអ៎ទៅកាពីជាតិចឹងចាគឺបាននិយាយថាបងអ្នករត់រមាក់ម៉ូតូទុកនាងពីអ្នកនេះឲ្យខ្ញុំយកទៅដេកផ្ទះហ្វ្រីយោដេកផ្ទះហ្វ្រីតែអ្នករត់រមាក់ម៉ូតូតបថានាងទាំងពីរអ្នកនេះជាភ្ញៀវរបស់គាត់ ដែលជាអ្នកដឹកនាងចាមកហើយក៏ត្រូវជួននាងត្រឡប់ទៅផ្ទះវិញដែរប៉ុន្តែបារោះរូបនោះមិនបានស្ដាប់ទេបានដើរទៅកេះគេបំរងនឹងបីត្រកងនាងដែលប្រាប់ឲ្យមិត្តភក្តិទៅយកម៉ូតូមកដឹករូបគេនឹងនាងទាំងពីរអ្នកយកទៅដេកនៅផ្ទះហ្វ្រីពេលដែលលើបែបនេះនារីស្រវឹងទាំងពីរអ្នកបងប្អូនដឹងខ្លួនតែរវើរវាយធ្វើថាពួកឯងយកខ្ញុំទៅដេកហ្វ្រីអីគេ ចាក៏ត្រូវបារោះរូបនោះប្រាប់គាត់ថាទៅដេកផ្ទះសំណាក់ស្រាប់តែនារីពីរអ្នកនោះបានធាក់ទៅលើបារោះរូបនោះមួយជើងធ្វើឲ្យមានការបន្តែបន្តគ្នាទៅហ្វុនទីហ្វុកជាមនៅមុខក្លឹបចិត្តដប់អ្នកបាននាំគ្នាព្រួតវីទៅលើបារោះខាងលើបែកមុខបែកមាត់ចំណែកមិត្តភក្តិពីរអ្នកទៀតមិនបានវីរស់របស់នោះទេបើតាមសម្ដីរបស់ជនបង្កបានអះអាងថារូបគេបានចូលទៅផឹកស៊ីក្នុងក្លឹបអស់ប្រាក់ជាង100ដុល្លារគ្រាន់តែញ៉ៃហ្វ្រីនៅក្នុងក
bà chăng nè đi pi nè nâng quạt đây nè lừa mô tô mỏ mô tô bà ấy mít tại đây nung chứ bao phần vắng ô quạt sờ vắng này quạt chèn bị khắp sờ vắng đây nè lừa mỏ mô tô nâng tem đòn tàu chèo tập tiền chà đó là pi hàng nè hàng một tray bình ly hiện nè quạt quạt chèn quạt chèn bị khắp đài chà quạt hai tự đây tè free hay nè ri đừng có tham free ấy kì đó là chẳng ai kia tự đây free đó là bị ở bàn tự đây free bay free luôn này chiêm mục chiêm mọt lắm cái đó là bay free bà này hiện tôi đang là chuẩn rương ra nêu một club hơi tam thọ mà đa tê nêu cả là anh kia rosi nêu bị giúp club kia sợ bài nhá
club kick em san, chung bassin chi yung tobacco, pany hand, no kang mok, the yay, the yay, mok the kangs on a sock, they came in two and tees and wrap a deep chums and up to nobbling, kitty in chan yai, and make em oi mean peep, the yay, the yay, the mok no, club the bokay before cape and tall, oi mean peel, chol, kum san, bokay, tam tin. Babantai near a neck or near die, no peel dial. Nhiêng sở vắng nó không club hai rừng ấy một đây lừa được mọ một tô ai kìm mơ này à vì à bộ chmu chmu đa càng cao hay liệt clay trắng rừng ấy để bộ cái nấu nghiệp bán và bề kha tới tụ bề nơi phương nghiêm có phật bằng này rí đấy ở mình cô na từ kẹt kia này thời đằng hai về từ kẹt kia về kho hai bàn tay con tha đây nó càng khéo nó đôi chút bằng hai một đó Men bằng hang mô đôi khi profit ở đâu bóp hay ở đâu bóp ở đây nhắm chẳng hết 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 chẳng cắt xong rồi mình xong mình nâng cái pan nâng này anh tật nó tật tôm cái tật đi free này anh thà ta anh nát cái ở cái tật đi tè sầm nã tao chua thay chỉnh lui ở cái đó nè chỉnh lui cái hơi dơ một đi tè mau à nâng bàn cái thà côn là thua mà nô sợ thua bà đã về nòm tao chua tè sầm nã tật tật ở cái này chập rồi bà ta จ้าเจอเตือนเรื่องเตี้ยเรื่องเชียงกราโอเคได้ปีนี้บองโอนโจยเชียงกราโอเคต่อต่อขณีบอกไกว่าให้วีเมกาโปรเฟรย์โรบุตินบาร์พรำเนี่ยได้เก็บกอดท้าชิกองเรียบบทฮัตเลือกเตยโปรเตอืมฟัตเตอร์ฟมาตะเก่งขนมโนเมียนปีเนี่ยชิบองโอนบังการนังขณีบานนองขณีจะโจยเชียงกราโอเคฟรวังช่วยประกายขณีกบไกว่าเปเมกาโปรมาเนี่ยเฟรมาเนี่ยโจยตะคอนเติร์ปีเนี่ยบองโอนวีใบพเนจังปีเนี่ยเตี้ย การล้างในเวลีมองดับมาภายในตีจบทั้งไงตีดับบนตะล้านในคาราโอเคแฟนเด็กเรียตามเพลย์เลย์ปีปอนบุญภูมิตระเพียงละเวียฝั่งการกระกับขั้นโปรแฟนเชิงประพบปรมิ้นปีกลางการให้ระดังทำมันเปิดอากาศให้เมียนบาร์พรำเนะเฟลเปะฟิเวลจีกองเรียบบทฮัตเลปเตย์โปรเต้บานชีมาโตใบเครื่องนรจนกรรมรีบาลานมือเครื่องแต่พักฟีเชียงคาราโอเคในแฟนเด็กเรียในบนโต๊ะจอนทีมวยเปิดได้พักฟีฝรั่งไฮฟราแต่บาร์พรำเนะโนเมียนคณีปีเนะจีบองโอนบังการนังคณีบานต่อเปีย ฝั่งใดคณีให้บันเบาเก้าหนึ่งฝั่งพิเรนในขนมตุ๊กคาราโอเคถวายคุยคานจะเติมเมกาเฟรมเนี่ยหนึ่งเมกาโปรมเนี่ยบันโจเตอร์ฮามคอนเอาชกวีบังพลายหรือบอกหรือบอกขนมตุ๊กคาราโอเคบันต่อเตียนก็เตอร์บล็อกปีเนี่ยบังโอนุบันวีจะเลือกเมกาเฟรมโปรนุเอารองหรือบัวจะใบเพลย์ตั้งปีเนี่ยกระเพื่อได้ จากกำปองแต่บังกอออมเมียนกาประตูฝรั่งในขนมคาราโอเคทวยเมียนกาพเนปอาดอกพิโรจจอนจึงขณีกองเรียบบนฮัตคันโปฟันเจได้เยี่ยมในมกคาราโอเคปีนี้บานโจตะคอนก็เตรียมชุดบังกอปีนี้บองโอนรถเก็บขลุ่นบัตรในฟ้าแต่หมดแผลใบเนี้ยได้มันต้อนบานบังกอเฮดในนั่งกลางกันเฮดให้ขนมชิมน้ำใบเนี้ยนู้บาร์มันเนี้ยมีทมชิงเก๋บานรถโจตะกราวงจะได้พรำแต่พรำท่าตัวเยอะกำเพลิงในกราวงไก่มาโตก็เตรียมกองเรียบบนฮัตเด้งตามเสมอบาร์ไก่มาโตอดเมียน อดเมนเคจะมาไก่มาโตอดเมนเคยเอโนเตเคยมีแต่อาเพลียงให้กระเพื่อแต่การให้กองเรียบบนฮัตคันโปแฟนเจคอดคลุนจนฟังไฟใบเนี้ยยืดเตะฝ่าฟัวใต้มันเคยมีเปียปอนเอาไว้กับบ้านบ้านเลนตัวเวงให้กาฟราชิลคอดคลุนจนบังกอปีเนี้ยบองโอนเนี้ยบังกอพิบออกหลอกในครองคาราโอเคยกหมกร้อนเตี๋ยโต้หนังฟ้องทลายคือฆ่าตัวสมบัติในครองคาราโอเคบ้านจังเนี้ยได้บังกอปีเนี้ยบองโอนเนาะตีบ้านให้เนี้ยได้เต้าบ้านคือคอด สะสูนี่คือเนี่ยได้เหมือนแมนบานบังกอปัญหาตีกรอนแต่เนื้อขนมจึงก้มเนี่ยได้เตาหกจอกหนึ่งบ่าวิ่งมายางได้เนื้อเพื่อได้ชลุบองโอนเองเนื้อขนมประตูคาราโอเคไหมเนี่ยตุกคาราโอเคเบาแต่ละบ่อละบ่อละบ่อมาจากคาราโอเคบ่าอัดผมเบาละบ่ออีได้จีละบ่อครูนไอซ์บ่าวเบาติดตีตะเกียดตะหามควาตะเทือนเฉียงเตียน บ่าได้เหรอคือจีกาบมันพลิกบมพลายเนี่ยตรอบสมบัติอันเนี้ยดอกเต้ได้เนี่ยเต้าสบายเนี่ยไอ้ประกอบปัญหาเวลาเราจังเต้าเนี่ยบ้านซึ่งจีปัญหาเพลิดเพลินเนี่ยหนึ่งเท่าเมียนตัวไอ้บ่าเอ้ยบ่ช่างเต้าสบายไม่ก็เต้าถึงจังนะบ่าทำมันสบายที่เจ้งเต้ามากระไรเตี้ยเราโอเคมากระไรเตี้ยถ้ากระไรนั่งเวียนมันกาตีให้มันนั่งเจ็บเบาก็นั่งเรื่องไอ้ เรื่องใส่ยี่ได้ซาปัจจอมปัจจอมได้คู่บักลุ่นกี่ยอดด้วยจังไหมว่าผู้เป็นเมียนแจ่ผู้เป็นเมียนแจ่เมียนเนี่ยคละ
Lop the chirring gara okay, no, the other no lining, chinook you up, drink the game mean moy. Dom mean moy, chung tow. Okay, I just get her, tow madonna, the tube, but that the pillow, go past your moy to a gate, chop you with you, got ham ban, okay, I to I a rum, the bucket, move mountain them down. Ba, I couldn't do the engine to her, tell my room did. Chang, tell my room did, and I need to fetter for matter cat, I like show my room did, a room pay Park you paid from the fuck but fear, bunk call, protuf fry, bang me crop, caught clone man by net. Montre pay umpinet and net, a look mato, manet, and go puffy, the clump stung, look mato, you paid, pretend from the fuck, but fear, honey, jet, and but fear, a mock high in the night, come and out in die. Just two outcrum that puffy come and trooper guy knee, we, protop, japper type, protop, knee, and dial, I pay umpinet, wrong book by chromo, pretend from the fuck, man, dog, complain, bang lang loom crop. ធ្វើឲ្យផ្អើលដល់សមត្ថកិច្ចខត់បានជន់មកកនជន់រងគ្រោះទាំង 3នាក់យកទៅហ្វាក់សួរនៅកងរាជអាវុធហត្ថឫទ្ធនីភ្នំពេញហេតុការណ៍នេះកើតឡើងនៅម៉ោង 9 ឆ្នាំនៅក្នុងស្តង់លេខចាស្តង់អាម ឈ្មោះទៀមប៊ុនត្រីអាយុ55 ឆ្នាំជាអ្នកលោកម៉ូតូនៅរោងមូលឈ្មោះប្រកែកគ្នាឈានទៅដល់ការវាតបគ្នាដោយប្រធានហ្វុនទេហ្វុកបានហៅហ្វុនទេហ្វុកឲ្យមកជួយវាតបបណ្ដាលឲ្យឈ្មោះអុកបូរ៉ាបាញ់ច្រមុះឲ្យប្រាប់តែលោកប្រធានហ្វុនទេហ្វុកផ្សាបានដកកំភ្លើងការហាប្រាំបួនបាញ់គម្រាមមួយគ្រាប់ចំណែកឈ្មោះអុកបូរ៉ាក៏មានកំភ្លើងខ្លីទៀតនៅចង្កេះដែរតែមិនបានដកចេញពីចង្កេះដើម្បីបាញ់ទេហើយក្រោយពេលដែលការហេតុ ចាំមកខាងប្រធានផ្សារមកខាងប្រធានផ្សារមកខាងអ្នកលក់ម៉ូតូនឹងពេលអឹមអូចាមានកំភ្លើងដូចគ្នាតែខាងមកខាងទៀតក៏អត់បាញ់ទេចាចាបាទខាងប្រធានផ្សារក៏អត់បាញ់ទេចាបាទហើយរឿងដើមចោមដើមចោមគាត់បិទទ្វារបិទទ្វារឲ្យប្រើពាក្យសំដីអសុរោះអ្នកផឹកខឹងទៅជារឿង បិទទ្វារអត់ធ្នោមធ្វើឲ្យរំខានដល់អ្នកផឹកហើយគេថាអញបិទទ្វារអាណាក៏អាចឲ្យចេញទៅផឹកយូរពេកខ្ញុំឲ្យគាត់បិទអូអញ្ចឹងបានន័យថាអ្នកផឹកនៅក្នុងលបងហ្នឹងចាដល់ផឹកយូរពេកអ្នកនោះគេត្រូវការដេកគេត្រូវបិទទ្វារអញ្ចឹងថាបើសិនជាអ្នកផឹកចង់ផឹកតទៅទៀតក៏ផឹកទៅតែទ្វារចាក់សហើយផឹកឲ្យដេកហ្នឹងមកដល់ចាអញ្ចឹងក៏កើតមានចំនួនដែរណាចាបាទ อันนี้គេហៅថាផឹករំខានអ្នកដេកបាទរំខានអ្នកដេកអញ្ចឹងទៅវាបង្កើតជាបញ្ហាអឺហើយរឿងរ៉ាវមានច្រើនយ៉ាងលុយនេះគ្រាន់តែថាចង់បង្ហាញឲ្យអ្នកទស្សនារបស់យើងបានដឹងថាណែសង្គមរបស់យើងហ្នឹងកើតឡើងរឿងរ៉ាវច្រើនណាស់បាទរឿងរ៉ាវខ្លះមើលទៅមិនគួរឲ្យកើតមិនគួរឲ្យគិតថាវាចេញជារឿងហេតុផលអញ្ចឹងសោះ បាទវាទៅជាមានបញ្ហាដែរអញ្ចឹងឥឡូវនេះរឿងមួយដែលកើតឡើងក៏ជាមេរៀនមួយសម្រាប់ដែលយើងទស្សនាថាណែថ្ងៃក្រោយបើសិនជាផឹកនៅក្នុងរបងអញ្ចឹងបាទត្រូវគិតគេអ្នកដេកដែរវើយចាហើយតែអ្នកចាក់សោក៏អញ្ចឹងដែរមុននឹងចាក់សោក៏ត្រូវប្រាប់គេដឹងថាណែដល់ម៉ោងហើយខ្ញុំសូមចាក់សោអុយបើអស់ល្ងួយណាស់ព្រោះព្រលឹមឡើងធ្វើការចាបាទប៉ុន្តែកុំអុយអញ្ចេះព្រោះមានអ្នកខ្លះអញ្ចេះដែរពេលដែលចូលផឹកនៅក្នុង
anh trâu ngay nâng phắc tu bự chạ thao không oi tàu mà nâng bì khá nẹ mà chạp tía tàu chìa khung nẹ để mô bì gàng kéo oi phắc mình mình khung thứ ba mới đi khung oi phắc mòn mà chắc là rong khá
គេអត់សុបាយចិត្តជាមួយនឹងការផឹកដើម្បីសម្លាប់ខ្លួននោះអញ្ចឹងវាទៅកើតមានរឿងអញ្ចឹងវាទៅបកកជាមួយនឹងម្ចាស់ផ្ទះទៅវិញបាទអញ្ចឹងកុំឲ្យមានអាមេរៀនចូលទៅផឹកផ្ទះខ្លួនយើងហើយរួចហើយចាប់ដើមចាក់សោផឹកចាបាទអាហ្នឹងក៏មានរឿងដែរវាធ្លាប់ជួបអញ្ចឹងណាធ្លាប់ជួបបាទអើគាត់សុបាយណាចាគាត់សុបាយអឺយើងនេះថ្ងៃនេះសុបាយពួកយើងអឺលុតណាថែមមួយថែមទៀតថែមអឺអញចាក់សោអាណោះទៅបានឃើញហើយអ្នកខ្លះត្រូវទៅអីហ្នឹងគឺអារម្មណ៍មួយរៀងដូចយ៉ាងធ្លាក់បន្តិចស្រឡាញ់មិត្តភក្តិក៏ឡងមកធ្លាប់ខំស្រឡាញ់យើងងប់ដល់ពេលឥឡូវវាមានចរិតចាក់សោផឹកអញ្ចឹងចាចាអញ្ចឹងធ្លាក់អារម្មណ៍លែងគ្រប់ត្រូលឯងដកឯង 20% ដកការគ្រប់ត្រូល 20% ចាអើបើសិនជាចាក់សោបានព្រាមអើថែមទៅ 10% សិនអត់តន់ឲ្យគ្រប់ទៅ 100% ថែមទៅ 10 ពីព្រោះវាខ្លាចចរិតវាទៅអញ្ចឹងទៀតអញ្ចឹងតែទៅឥឡូវហ្វោ10ហើយបើថា10សេចក្តីទុកចិត្ត 10% ដល់អត់ទេមុនដងពេលវាចាក់សោដក20សិនដក20បាទទុក80ឃើញលូថាវាតិចទៀតវានឹកឃើញថាកលែងវិញហើយទៅពេលចាក់ហោចេញបានដក10ណាបើសិនជាគាត់ណាចាប់ដើមយើងដក20ហើយស្រាប់តែគាត់ឃើញមុខរបស់ភ្ញៀវដែលមិត្តភក្តិរៀងដូចកម៉ៅតិចគាត់ទៅចាក់វិញអាហ្នឹងយើងបន្ថែមទៅដល់វិញទុក10ទុក10តែដល់ពេលបានចេញទៅដល់ទេហើយមកវិញពោក្បាលអាហ្នឹងដកទៅអាហ្នឹងគ្រូថ្នាក់អ្នកទៀតបាទចាអញ្ចឹងវាមានរឿងរ៉ាវអញ្ចឹងណាខ្ញុំជួបបានខ្ញុំធ្លាប់ជួបខ្លួនឯងបានខ្ញុំចិត្តតែនិយាយទៅពោះដល់ជួបអញ្ចឹងទៅវាមានរឿងចាដល់មានរឿងកាលណាមនុស្សយើងកាលណាជួបរឿងបានដឹងដំណោះស្រាយចាបាទហើយបើសិនជាអត់ធ្លាប់ជួបរឿងអត់ដឹងថារឿងហ្នឹងវាយើងត្រូវគេចវាយ៉ាងម៉េចបាទអញ្ចឹងមិនអត់ធ្លាប់ជួបអញ្ចឹងបើធ្លាប់ជួបហើយអើវើយមេរៀននឹងអញធ្លាប់រៀនណាស់អត់ទៅផ្លូវហ្នឹងទៀតទេឃើញទេអត់ទៅផ្លូវនឹងទៀតទេប្រយចាបាទនេះហើយគេថាហូបចុកពេលដែលទៅដល់ជួបដំបងជាមួយនឹងមិត្តភ័ក្ដិគោរពចាបាទមៀបសួរមៀបសួរបាទបានតារៀងទុនកកនៅកន្លែងវងនឹងហើយអត់មានធ្វើគោរពប្រតិបត្តិឲ្យតទៅទៀតទេវើយរកកន្លែងណាគេថាស្ងាត់ស្ងាត់គៀនរៀងរបៀបទូរស័ព្ទបន្តិចទៅឬទៅបន្ទប់ទឹកអីបន្តិចចឹងទៅបាទជួនកាលគេអត់ទេមកវាទទួលទទួលបាទជាអោនអោនចេញទៅក្រៅបាត់អានេះគេហៅថាយុទ្ធសាស្ត្រដកតបពីក្រុមជំរុំផឹកចាបាទតទៅទៀតចាឥឡូវយើងចូលទៅមួយរឿងទៀតករណីរថយន្ត Range Rover បើកលឿនចាគឺបើកទៅឡើងរវងមូស្ពានជ្រោយចង្វាខាងកើតបើកបើលឿនពេកហើយមកដល់ចំណុចផ្លូវកោងបូងចង្កូតអត់តាន់ធ្វើរថយន្ត Range Rover ជ្រោះទៅបុកខឿនហ្វូនច្បារពុះចៃផ្លូវបើអស់ពីកង់ហើយផ្លោងរថយន្តទៅបុកឡើងលើរវងមូគល់ស្ពានជ្រោយចង្វាខាងកើតតាមផ្លូវជាតិលេខ6ចាលេខ 6A ភូមិជ្រោយចង្វាសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វានៅវេលាម៉ោង 3:15 នាទីទៀបភ្លឺថ្ងៃទី15ខែតុលាសាក់សៃឃើញហេតុការណ៍ដឹងថាមុនពេលដែលកាត់ហើយរយន្តបង្កម៉ាក់រិងរវើពណ៌សបបោដោយបរិសម្នាក់វ័យ20ឆ្នាំធ្វើដំណើរតាមផ្លូវជាតិលេខ 6A ពីលេខតកើតក្នុងល្បឿនលឿនពេកហើយមកដល់ចំណុចខាងលើផ្លូវកោងក៏បូងចង្កូតអត់តាន់ជ្រោយទៅបុកខឿនហ្វូនច្បារពុះចៃផ្លូវបើអស់ពីកង់ធ្វើរយន្តផ្លោងឡើងលើរវងមូគល់ស្ពានជ្រោយចង្វាត្រៃខាងកើតដែលកំពុងតែជួចជុលបណ្ដាលឲ្យរយន្តបែកកង់ទាំង4និង3កញ្ចក់ចារយន្តជំហៀងខាងឆ្វេងចំណែកអ្នកបើកបររយន្តរងរបួសស្រាលហើយក្រោយពេលដែលកើតហេតុគេឃើញមានកាតឈ្មោះវ៉ាជាវឡាឋានន្តរៈហ្វាអនុហ្វេណៃតូចារយន្តបង្កត្រូវបានសមត្ថកិច្ចផ្ទុះយកទៅរហ្វាទុកនៅអធិការដ្ឋានខណ្ឌជ្រោយចង្វាដើម្បីធ្វើការដោះស្រាយសងសំណងទៅក្រុមហ៊ុនធ្វើផ្លូវដែលមិនតរិយរាល់ចាបាទនឹងអរគុណទៅតេនិជនឥឡូវនេះដល់ម៉ោងសម្រាប់ថ្ងៃសូមជម្រាបជូននៅសារមួយដែលជាសារមួយនេះក៏ជាការស្វាគមន៍ចំពោះអ្នកដែលធ្វើផ្លូវនៅក្នុងរាជធានីភ្នំពេញមួយចំនួនក្រុមហ៊ុនធ្វើផ្លូវចាក់បេតុងមួយចំនួនជាក់ស្ដែងនៅផ្លូវ371បាទដែលសាររបស់មហាជនជាច្រើនបានលើកឡើងថាផ្លូវ371កាលពីមិនទាន់ចាក់បេតុងគឺលំបាកបំផុតប៉ុន្តែឥឡូវក្រោយពេលចាក់បេតុងគឺការធ្វើដំណើរគឺស្រួល
កស្ទះចរាចរណ៍ក៏ស្រួលបាទស្ទះរាល់ថ្ងៃដែរស្ទះរាល់ល្ងាចបាទស្រួលដែរចា៎ហើយក៏កោតសរសើរការចាក់ក្រាស់អឺចាក់ក្រាស់ជាងមុនចា៎ពីមុនចាក់ស្ដាងប៉ុន្តែឥឡូវចាក់ក្រាស់អញ្ចឹងបានមានទស្សនៈថាចាក់ក្រាស់ស៊ីស្ដាងចាក់ស្ដាងស៊ីក្រាស់បាទគេថាទស្សនៈចា៎ចា៎ណាអញ្ចឹងអាហ្នឹងបើប៉ោងបើប៉ោងគេនិយាយយ៉ាងចាក់ស្ដាងចេញក្រាស់ស៊ីចាក់ក្រាស់ចេញស្ដាងស៊ីចាបើនិយាយពីរឿងធ្វើផ្លូវចាក់ផ្លូវក្រាស់ចាក់បេតុងក្រាស់វាបានចំណេញស្ដាងដល់ចាក់ស្ដាងវាបានចំណេញក្រាស់អាហ្នឹងវាត្រូវដែរត្រូវដែរបាទប៉ុន្តែទោះបីក្រាស់បែបណាក៏ដោយឥឡូវនេះវាមានកលែងកលាស់កលុកកហុងហើយក្រុមហ៊ុនគេនោះគេទៅគេហៅថាទៅថៃសាចាចាបាទខ្ញុំឃើញគេទៅថៃសាបាននេះថាកលុកបន្តិចតួចគេទៅធ្វើមកអញ្ចឹងសូមកោតសរសើរគាត់តនឹងត្រង់ថាគាត់ធ្វើហើយគាត់ថៃរសាផ្លូវនឹងពេលខូចតិចតួចគាត់ទៅធ្វើមកចាចាអឺដូចជាឥឡូវនេះខ្ញុំនៅឃើញឡើយគាត់តិចតួចគាត់ទៅធ្វើចាបាទតិចតួចទៅធ្វើអញ្ចឹងបើសិនជាយកទម្រង់បែបនេះធម្មតាផ្លូវតែកាលណាធ្វើឡានវាបើករាល់ថ្ងៃវាជិះមិនផុតទេអារឿងខូចនោះចាចាបាទប៉ុន្តែថាតើយើងមានអឺកម្លាំងថែរសាដែរទេនេះដែលចំណុចការពារដែលយើងមានតំណែងផ្លូវខ្លះធ្វើរួចហើយប៉ុន្តែអត់មានការថែរសាគេខូចតដែរហ្នឹងផ្លូវខ្លះក៏លុកត្រឹមតែក៏លុកសំបុកមន់បន្តិចទួចបើសិនជាធ្វើទៅពេលអានតិចហ្នឹងទៅចប់បាទចាចាចាតែបើអត់ព្រមធ្វើអញ្ចឹងដែលមហាជនគាត់ថាចុះបើខូចតិចតិចធ្វើតម្រោយទៅវាមិនបាទដូចជាផ្លូវទៅក្រាំងបុរោអញ្ចឹងទៅខាងគុកពេលសអញ្ចឹងគាត់ថាមិនបាច់យាយទេប៉ុន្តែឥឡូវយើងក៏វាពិបាកក្នុងការរិះគន់ចំពោះការស្ថាបនាផ្លូវដែរដោយសារតែខែភ្លៀងខែភ្លៀងពិបាកធ្វើណាស់បាទអញ្ចឹងចាំមើលខែប្រាំងបាទស្អាប់ថាពេលដែលដោះស្រាយថាអូខែភ្លៀងធ្វើអង្កើតទេចាំខែប្រាំងដល់ខែប្រាំងហុយពេកអូហុយចាំឲ្យវារៀងភ្លៀងតិចមកឲ្យវាកុំឲ្យហុយពេកចាំខែស្ងួតតិចៗអត់ដដែលបាទអញ្ចឹងគាត់ថាសុំបើធ្វើផ្លូវហើយសុំឲ្យមានក្រុមថែសាទៅគាត់ថាចេះគាត់ដឹកជាទីហោថាឥឡូវបើសិនជាធ្វើផ្លូវមួយក្រុមហ៊ុនកគាត់ធ្វើផ្លូវនឹងហើយប៉ុន្តែមានក្រុមហ៊ុនខគាត់មានតួនាទីមួយសម្រាប់ថែសាចាចាអាហ្នឹងត្រូវគិតពីថវិកាចំណូលរបស់គាត់យ៉ាងម៉េចចាអញ្ចឹងតើបាទអរគុណទូទាំងជនដោយសារតែសាររបស់មហាជនដែលគាត់ផ្ញើជូនមកខ្ញុំឲ្យលើកឡើងខ្លះខ្លះអញ្ចឹងដើម្បីជាទស្សនវិស័យពិចារណានិងគិតទាំងអស់គ្នាសម្រាប់ប្រជាពលរដ្ឋក៏ដូចជាថ្នាក់ដឹកនាំដើម្បីរកចំណុចមួយថាតើត្រូវធ្វើដូចម្តេចដើម្បីជៀសវាងកុំឲ្យផ្លូវធ្វើឆាប់ខូចពេកបាទអរគុណឥឡូវសូមពេលសម្រាប់បន្តិចសិនទូទាំងជនបាទតិចទៀតយើងវិលមកជួបគ្នាបន្តទៀតបាទ